ពលរដ្ឋស្នើឲ្យបដិសេធសំណងក្រុមហ៊ុនលីស៊ីម៉ង់ខេស៊ីមិនដែលសង់លើផ្ទៃដីរងទឹកភ្លៀងបឹងព្រែកទប់បតុបីជាមានការហាមឃាត់ជាបណ្ដោះអាសន្នចំពោះការដ្ឋានសំណង់សម្រាប់លីស៊ីម៉ង់របស់ក្រុមហ៊ុនស៊ីម៉ង់ខេស៊ីមិនដោយអាជ្ញាធរនិងមន្ត្រីពាក់ព័ន្ធក្រោមហេតុផលផ្សេងផ្សេងក្តីក៏ពេលនេះក្រុមប្រជាពលរដ្ឋបានដាក់ការជំរុញឲ្យមានការបដិសេធសំណើសុំការសាងសង់នៅលើផ្ទៃដីរងទឹកភ្លៀងនៃបឹងព្រែកទប់នោះតែម្ដងការស្នើសុំដោយសារតែសំណង់នោះបានធ្វើឲ្យប៉ះពាល់ដល់បរិស្ថានបឹងព្រែកទប់ក្រុមប្រជាពលរដ្ឋទាំងនោះបានបង្ហាញក្តីបារម្ភថាបើសិនជាសំណង់នេះត្រូវបានអនុញ្ញាតឲ្យធ្វើសកម្មភាពលីស៊ីម៉ង់ត្រូវបានដំណើរការវានឹងធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់បរិស្ថានបឹងដែលជាអាងស្តុកទឹកស្អាតសម្រាប់បម្រើតម្រូវការរបស់ប្រជាពលរដ្ឋនៅក្នុងក្រុងទាំងមូលយ៉ាងណាក៏ដោយជុំវិញបញ្ហាខាងលើនេះលោកស្រុនស្រន់អភិបាលរងខេត្តព្រះសីហនុបានបញ្ជាក់ថាទីតាំងការដ្ឋានសំណង់លីស៊ីម៉ង់របស់ក្រុមហ៊ុនខេស៊ីមិនខាងលើនេះក្រោយពិនិត្យឃើញថាមិនមានច្បាប់អនុញ្ញាតធ្វើអាជីវកម្មឬអាជ្ញាប័ណ្ណបើកអាជីវកម្មក៏ដូចជាច្បាប់សាងសង់រួចមកសាលាខេត្តក៏បានធ្វើការផ្អាកសកម្មភាពហើយដោយមិនអនុញ្ញាតឲ្យធ្វើការសាងសង់បន្តទៀតនោះទេចំណែកឯលោកប្រាក់ប្រកបប្រធានមន្ទីរឧស្សាហកម្មនិងសិប្បកម្មបានប្រាប់ ANN កាលពីល្ងាចថ្ងៃទី15ខែកញ្ញាម្សិលមិញថាមន្ទីរបានហៅក្រុមហ៊ុនមកធ្វើកិច្ចសន្យាហើយឲ្យបញ្ឈប់គូបញ្ជាក់ថាកន្លងទៅផ្ទៃដីដែលស្ថិតនៅក្នុងតំបន់ផ្ទៃរងទឹកភ្លៀងបឹងព្រែកទប់ខាងលើក៏ត្រូវបានរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មស្នើសុំអន្តរាគមន៍ទៅរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ឲ្យផ្អាកការចេញប្លង់កម្មសិទ្ធិផងដែរ